សួរថាហេតុអីបានថ្ងៃសៅរ៍ថ្ងៃអាទិត្យអីចូលចិត្តទៅប្រឡូកប្រឡាក់ខ្លួនអីអញ្ចឹងណាហើយមិនបាច់តែឆ្ងល់ទេនេះអាផុកហ្នឹងនៅក្នុងផុកហ្នឹងវាមានត្រីណាលោកម្ចាស់ហើយកណាវាមានត្រីទៅវាធ្វើឲ្យអារម្មណ៍យើងហ្នឹងវាផ្សេងខុសពីអីអីចឹងទៅអញ្ចឹងការរកត្រីនេះក៏វាជាប្រភេទអឺការលំហែមួយល្អដែរវាល្អហ្មងមិនមែនថាល្អដែរទេល្អហ្មងប្រឡាក់តែខ្លួនបន្តិចទេចាប់ត្រីចាប់អីអារម្មណ៍យើងសប្បាយវាលចឹងទៅហើយយើងមកមានទឹកមានផុកមានអីវាលទៅហើយអារម្មណ៍ការញ៉ាំហ្នឹងវាខុសពីយើងញ៉ាំអាហារនៅតាមភោជនីយដ្ឋានក៏ដូចជាការញ៉ាំនៅផ្ទះអាប្រឡាក់ផេះបន្តិចអាប្រឡាក់ភ្ជុងបន្តិចហ្នឹងឆ្ងាញ់ណាស់ណាបងប្អូនឆ្ងាញ់ឆ្ងាញ់ណាស់។